តមកលេខប៉ុន្មានទៀតលេខ5តមកលេខ5ណាដាក់ក្បែរនេះបងអូនតមកលេខហេលេខ4អីរៀបអស់ហើយ4អាលេខ4ហ្នឹងហើយលេខ4រៀបអស់ហើយអូនរៀបអស់ហើយអញ្ចឹងមានលេខ4គីឡូក្រាមទៀត4មាន2ដើមណាអញ្ចឹង4 2ដើមទៀតបន្តពីលេខ4ហើយ5 5គីឡូក្រាមទៀតកូនទៀត7 7អូខេ7គីឡូក្រាម9ហើយ10 9 9គីឡូក្រាមហើយនឹង10គីឡូក្រាមតន័យនេះរៀបតាមលំដាប់កើតកើតហ៎លំដាប់កើតលំដាប់ចុះគ្រប់លំដាប់តើចេះលំដាប់កើតហើយនៅក្នុងហ្នឹងយើងអាចរកមធ្យមបានទេរកមធ្យមតោះមធ្យមមធ្យមរូបមន្តគឺ x បាស្មើជាមួយនឹង3បូកនឹង4បូកជាមួយនឹង4បូកជាមួយនឹង5បូក7បូក9បូក10ចែកជាមួយនឹងចំនួនតន័យទាំងអស់មានប៉ុន្មាន1 2 3 4 5 6 7ចែកនឹង7ស្មើប៉ុន្មានអូនបូកចូលគ្នាបូកចូលគ្នា7បូក4 11 11បូក5 16 16បូកនឹង7 23 3បូក10 38 42ហ៎42អូខេ42ចែកនឹង7បានបានកូន6ហ៎6យេស6អញ្ចឹងមជុំស្មើបានមជុំ6គីយេសអញ្ចឹងលេខអញ្ចឹងអឺលេខ2ត្រូវអីលេខ2លេខ2ត្រូវអីអូនលេខ2ត្រូវមួយអសកោយេសត្រូវមួយអសកោហ្នឹងហើយតោះតំពេញនៅលើអញ្ចឹងលេខ2ត្រូវនឹងអសកោអញ្ចឹងមិនមែនចាស់តែចាក់ខ្សែណាអានេះវាមានក្បួនធ្វើគេច្បាស់នោះបាទតមកទៀតយើងរកម៉ូតណាម៉ូតគឺជាតិន្ន័យដែលមានប្រេកង់ច្រើនជាងគេម៉ូតតាំងដល់អសរ MO ណាម៉ូតគឺជាតិន្ន័យដែលមានប្រេកង់ច្រើនជាងគេអញ្ចឹងតាមរយៈខ្ញុំរៀបតិន្ន័យហ្នឹងបាទមានតែតិន្ន័យលេខ4ទេដែលមានប្រេកង់ច្រើនជាងគេនេះមានរហូតដល់2ប្រេកង់អញ្ចឹងហ៎បាទអញ្ចឹងម៉ូតស្មើមកកូន4គីឡូក្រាមមានប្រេកង់ស្មើមិនស្មើ2ហើយច្រើនជាងច្រើនជាងគេតើអត់កូនតើអត់ត្រូវលោកគ្រូ Yes អញ្ចឹងអឺយើងទាញបានលេខមិនលេខ1ត្រូវមួយអីកូនលេខ1ត្រូវមួយអីខណាអត់លេខ1ខហ្នឹងហើយលេខ1ខខយេសលេខ1ខបាទបន្តមកទៀតយើងតរកមេយ៉ានមេយ៉ានគឺជាតិន្ន័យនៅចំទីតាំងកណ្ដាលមិញតិន្ន័យយើងទាំងអស់មាន7មែនទេអញ្ចឹងអត់ប្របាក់រយទៅអណៃរាប់រាប់មកតិន្ន័យ7អណៃរាប់ឲ្យបាន3កន្លះមកតួទីហ្មងរាប់មកនេះនេះរាប់ថានេះមកបានណាបាន3នេះហើយរាប់ពីនេះមកបានទៀត3ឯងអញ្ចឹងនៅកន្លែងណានេះតន័យលេខហ្មង5 Yes តន័យលេខ5តន័យសេះណានេះយើងអញ្ចឹងអឺម៉ូតគឺស្មើ5គីឡូបាទអញ្ចឹងអឺខ្ញុំអាចទៅអូសំទោសមេយ៉ានសំទោសមេយ៉ានអញ្ចឹងមេយ៉ាន ME ណាគឺស្មើ5គីឡូក្រាមអូខេអញ្ចឹងកន្លែងទៅហ្នឹងយើង5យើងត្រូវមួយអីអូនមេយ៉ានត្រូវកណាក Yes លេខប្រហែលកលេខខ្ញុំពេញខុសហើយខលេខ1ទៅហើយបាទឥឡូវអឺមិញមិនលេខ1ហើយឥឡូវលុបវិញខ្ញុំប្រហែលពេញខុសឥឡូវម៉ូតមិញយើងរកឃើញមិន5ទេ5លោកគ្រូលេខ1កអូខេលេខ2មកជុំមិញឃើញមិនកូនឃើញ6ណាអញ្ចឹងកោអូខេហើយលេខ3មេយ៉ានមេយ៉ានត្រូវលេខម៉ានមេយ៉ានមានដូចលេខ5តើមេយ៉ានលេខ5តើម៉ូតលេខ4ម៉ូតលេខ4ម៉ូតលេខ4អូលេខ4អូខនៅលើខ្ញុំពេញខុសកន្លែងណានេះខនៅកន្លែងនេះ
ហើយដល់ពេលមេយ៉ាន5ចឹងត្រូវកណ៎យល់ណាកូនយល់នៅយល់គ្រូ